បាទអរគុណបងអឹមស៊ីវថានិងបងប្រុសសេងមុនថេនបាទដែលគាត់គ្រប់គ្រងនៅគោរពនៅលើកដំកើងនៅព្រះបាទជ័យវរ្ម័នទី7បាទដែលសាងពីឈើក្លឹមអំពិលបាទបន្ទាប់ហើយបងប្រុសហើយបញ្ចុះបញ្ញាក្អែក3មុខទៀតបាទអញ្ចឹងនេះគឺជាក្បួនរបស់មេតបខ្មែរយើងអញ្ចឹងពុកម៉ែបងប្អូនដែលគាត់ចង់ពង្រីកបារមីមេតបបាទដូនតារបស់ខ្មែរយើងពុកម៉ែបងប្អូនជួយបាទអភិរក្សគ្រប់គ្រងនៅបារមីមេតបខ្មែរយើងឡើងវិញបាទពីព្រោះក្មេងៗជំនាន់ក្រោយអត់ស្គាល់ទេបាទបារមីប្របាទជំនាន់ទី7អត់ស្គាល់ទេបាទតួអង្គលោកឥឡូវនេះខ្ញុំបាទជាងចម្លាក់ប្រមាណនេះព្រមទាំងបងអឹមស៊ីវថាដែលវិធីករនៅថោនបាទនៅទូថោនបាទនិងបងប្រុសសេមន្ថេនបានរួមគ្នាបានរៀបចំនៅពិធីបួងសួងនិងអញ្ជើញបារមីប្របាទជ័យរ៉ម៉ាន់ទី7មកវិញបាទហើយការធ្វើនេះគឺយើងចេញពីចិត្តចេញពីបេះដូងបាទក្នុងនាមជាទំពាំងស្នងឫស្សីក្នុងនាមជាពលរដ្ឋខ្មែរម្នាក់ក៏យើងត្រូវតែលើកស្ទួយនៅលោកឪយើងបាទយើងជួយគ្រប់គ្រងនៅបារមីព្រះបាទជ័យរ៉ម៉ាន់ទី7របស់យើងឡើងវិញណាពុកម៉ែបងប្អូនណាដើម្បីឲ្យក្មេងៗជំនាន់ក្រោយស្គាល់ថាតើតួអង្គលោករូបរាងយ៉ាងម៉េចបានតើរដ្ឋអំណាចរបស់ព្រះបាទជ័យរ៉ម៉ាន់ទី7លោកមានញាណមានបារមីយ៉ាងណាអញ្ចឹងពុកម៉ែបងប្អូនជួយគ្រប់គ្រងនៅអ្វីដែលជាស្នាដៃកូនខ្មែរនិងបារមីមេតបខ្មែរឡើងវិញទាំងអស់គ្នាពុកម៉ែបងប្អូនណាហើយពុកម៉ែបងប្អូនដែលបានចូលទស្សនាហើយកុំភ្លេចជួយ like share បាន share ឲ្យបានច្រើននៅវីដេអូមួយនេះពីព្រោះនេះគឺជារូបរាងបាទដែលយើងធ្វើបាទគឺតាមញៀនបាទគឺធ្វើដើម្បីទុកឲ្យកូនខ្មែរជំនាន់ក្រោយយកទៅគោរពយកទៅបូជាបាទទុកបាទគោរពតាមដូនតាប្រពៃណីខ្មែរយើងបន្តទៅទៀតពុកម៉ែបងប្អូនណាបាទអញ្ចឹងសូមអរគុណសម្រាប់ការជួយ share វីដេអូនេះទៅកាន់ពុកម៉ែបងប្អូននិងឲ្យពិភពលោកស្គាល់ព្រះបាទជ័យរ៉ម៉ាន់ទី7កាន់តែច្បាស់ជាងនេះទៀតបាទខ្ញុំបានជាងចម្លាក់ប្រមាណនេះក៏សូមអរគុណសូមជម្រាបលាបាទ។